ម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានស្នើសុំឲ្យប្រព័ន្ធផ្សព្វផ្សាយទាំងអស់ជួយកែតម្រូវនៅសន្ទរកថារបស់សម្តេចក្នុងឱកាសអញ្ជើញជាអធិបតីភាពបើកសន្និសីទអគ្គប្រធានអាជ្ញាអាស៊ានចិនលើកទី12ដែលធ្វើឡើងនៅខេត្តសៀមរាបនាព្រឹកថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2019ក្នុងឱកាសនោះសម្តេចបានមានប្រសាសន៍ថាឆ្នាំ2024អាស៊ាននឹងធ្វើជាម្ចាស់ផ្ទះការប្រកួតបាល់ទាត់ពិភពលោក World Cup ក្នុងន័យនេះសម្តេចតេជោស្នើសុំកែតម្រូវមកជាពាក្យថាឆ្នាំ2024អាស៊ាននឹងដាក់ពាក្យស្នើសុំប្រកួតប្រជែងធ្វើជាម្ចាស់ផ្ទះសម្រាប់ប្រកួតបាល់ទាត់ពិភពលោក World Cup តាមរយៈបណ្ដាញព័ត៌មាន Fresh News នៅល្ងាចថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2019សម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍ថាអាស៊ានមានចំណុចរួមមួយមានន័យថាឆ្នាំ2024អាស៊ាននឹងដាក់ពាក្យស្នើសុំប្រកួតប្រជែងធ្វើជាម្ចាស់ផ្ទះសម្រាប់ប្រកួតបាល់ទាត់ពិភពលោក World Cup នេះជាអត្តសញ្ញាណរបស់អាស៊ានដែលទើបនឹងចុះហត្ថលេខារវាងអាស៊ានជាមួយ FIFA កាលពីប៉ុន្មានថ្ងៃមុននៅទីក្រុងបាងកកដែលអាចចាត់ទុកថាពេលនោះប្រទេសទាំងអស់នៅក្នុងអាស៊ាននឹងក្លាយទៅជាកន្លែងតែមួយសម្រាប់ការប្រកួតបាល់ទាត់ពិភពលោកហើយអាចអាស៊ាននឹងបង្កើតជាធីមឬក្រុមបាល់ទាត់មួយទៅប្រកួតជាមួយប្រទេសដទៃ។